លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអង្គារ 1កើតខែបុស្សឆ្នាំជូតោស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី15ខែធ្នូឆ្នាំ2020នេះព្រះមហាធម្មលង្ការោចន្ទសុជនព្រះគ្រូចាធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យបាននិមន្តទៅទទួលភ័ត្រក្នុងកម្មវិធីខួបព្រះភ្នួររបស់ព្រះអង្គគ្រូសែមកំសត់ដែលប្រារព្ធឡើងនៅក្នុងវត្តធម្មសាមគ្គីពង្រោល សង្កាត់កំពង់ស្វាយក្រុងសេរីសុផុនខេត្តបន្ទាយមានជ័យក្នុងនោះមានការចូលរួមអំពីព្រះអង្គគ្រូសេងសៀបព្រះគ្រូចតិកាវត្តលួងនិងព្រះអង្គគ្រូប៉ែនសាវុតព្រះគ្រូចតិកាវត្តស្រះរាំងព្រមទាំងព្រះគ្រូចតិកាជាច្រើនវត្តទៀតនិងមិត្តប្រធមផងដែរតេតតោបញ្ញាងពវត្តតិបុណ្យរមែងចម្រើនដល់អ្នកធ្វើទានសូមព្រះអង្គគ្រូមានសុខភាពល្អ ជោគជ័យគ្រប់យ៉ាងពុទ្ធពរបួនប្រការគឺអាយុវណ្ណៈសុខៈនិងពលៈចូលកើតមានដល់ព្រះអង្គគ្រូកំបីអខានឡើយសូមអរព្រគុណនិងសូមអរគុណ